បាទនេះជួបជាមួយគាត់តែតកង់ឡានខ្ញុំឯងពេលខុនចាប់លុតណាចាប់លុតមកចាកខែដែនខ្មែនមកធាវចង្វាត់ត្រាតមិនใช่ត្រាតនេះចង្វាត់ណាតែចង្វាត់ចង្វាត់តែចង្វាត់ហាត់ហាត់អីហ្នឹងហាត់នេះហាត់សវណ្ណសវណ្ណគៀវថងបាទគៀវថងនេះបងប្អូននៅឆ្នេរសមុទ្រប្រទេសថៃខាងចង្វាត់ត្រាតបាទហើយគាត់តែជនជាតិថៃគាត់តែខ្មែរទេហើយខ្ញុំត្រូវការសម្លេងគាត់ហ្នឹងដើម្បីនិយាយភាសាខ្មែរអភាសាថៃហ្នឹងចូលនៅក្នុងវីដេអូផេកសុផាត់ MC បាទហើយកុំភ្លេចជួយ share ជួយ like follow ផេកសុផាត់ MC ផងថ្ងៃនេះបានមកដល់ចង្វាត់ត្រាតនៃប្រទេសថៃបាទមានការញ៉ាំបាយជុំគ្នាជាមួយគាត់បាទរៀបចំបាយនេះជុំហើយនេះភរិយាខ្ញុំនេះបងថ្លៃខ្ញុំនៅកន្លែងនេះបាយគាត់យកថែមទៀតបាទហើយមានការកម្មង់មកហូបជាច្រើនមុខបានជ័យគាត់ចូលរួមហូបបាយជាមួយគ្នាបាទរួមដំណើរជាមួយគ្នាហូបបាយជុំគ្នាសបាយសបាយបាទរួចអញទៅខាងបាទអរគុណច្រើនបងប្អូនកុំភ្លេចជួយ share ជួយ like follow page ផងHello មកដល់ឆ្នេរសមុទ្រប្រទេសថៃហើយពីអ្នកកូនហ៊ីមសบายអត់កូនហ៊ីមហ៊ីមអើយចាសបាយនេះកូនបាយនេះមកលេងសមុទ្រហ្នឹងហាមកគេដាររកខ្យងបងប្អូនគេដាររកខ្យងនៅតំបន់នេះគឺខែភ្លៀងអញ្ចឹងគេដាររកខ្យងមកដោយសារនៅថ្ងៃនេះភ្លៀងបងប្អូនថៃជនជាតិថៃហ្នឹងក៏ដាររកខ្យងបាទក៏ដាររកខ្យងច្រើនណាស់មានបាទលិឆ្កែព្រោះហ្នឹងគឺឲ្យម្ចាស់ឆ្កែដាររកខ្យងបាទគាត់ដាររកខ្យងគាត់នាំឆ្កែគាត់ទៅជាមួយហើយព្រោះទាំងហ្វូងតែម្ដងបាទហើយបងប្អូនយើងនោះដាររកខ្យងដាក់កន្ទុយភ្នែកនៅខាងក្រៅខ្ញុំហ្នឹងបាទដាររកខ្យងនៅតំបន់ឆ្នេរសមុទ្រថៃហ្នឹងនៅខាងត្រាតបងប្អូនបាទយើងជិះរថយន្តពីជីដែនមកដី65គីឡូបាទមួយម៉ោងជិះមួយម៉ោងតិចដល់មួយម៉ោងរថយន្តមួយម៉ោងបាទឆ្នេរសមុទ្រគេរៀបចំស្អាតបងប្អូនបាទហើយគេដាក់ដុំថ្មតម្រៀបដើម្បីទប់ស្កាត់ការរញច្រានទឹកសមុទ្រមកប៉ះនឹងដើមស្រល់នៅឆ្នេរសមុទ្រនេះបាទហើយភរិយាខ្ញុំក៏ដើរមកដែរនេះកំពុងដើរមកហើយបាទធ្លាក់ដៃហើយនៅតង្គួយលើកញ្ចក់គេនោះបានអត់សានទឹកភ្លៀងគួយលើរងគួយលើរងមកពីថៃមកគួយលើរងគេនេះបានអត់សានទឹកភ្លៀងនោះណាតាគេកំពុងដាររកខ្យងទៅនេះណាចង់រកខ្យងឯងក៏ថាប្រកែរកខ្យងដាររកខ្យងនោះគេដាររកបានរកគីឡូណាអាខ្យងសសសតែទឹកទឹកចាំញ៉ាំហើយចាំយើងដើរមើលចូលបន្ទប់ទឹកសិនអើសូគាត់ណាមានខោអាវសម្រាប់លក់ហែលទឹកទេមួយទឹកទេអត់មានខោលក់ហែលទឹកទេខោសម្រាប់ហែលទឹកលក់ទេបាទទឹកអត់ស្អាតទេទឹកវាភ្លៀងមកអញ្ចឹងបាទទឹកអត់ទាន់សូវថ្លាហើយអត់ទាន់មានរលកទេបងប្អូនបាទនៅតំបន់នេះអាយម៉ាសូគាត់មើលឈ្មោះអីនៅហ្នឹងមួយទេណា
លេបកាន់លេបកាន់ថាសវាងជាថងនោះប៉ាយដាក់មិញនោះបាទហាត់លុតលែមកាត់សវាងជាថងនោះអសរថៃដាក់មិញដែរខ្ញុំថតខ្លងទ្វារនៅឆ្នេរសមុទ្រថាសវាងលាវថងថានេះនេះនេះស៊ីមថៃណានៅប៉ាយដាក់ខាងមុខនោះបងប្អូនប៉ាយអសរនោះនោះហាត់សុវណ្ណយឺថងបាទនេះបងប្អូនអានអសរនោះឃើញហើយបាទអសរមិញនេះខ្ញុំថតពីក្បាលដំបងវីដេអូនោះបងប្អូនបាទអរគុណច្រើនបងប្អូនវីដេអូមានប៉ុណ្្នឹងហើយនៅចែកជូនបងប្អូនឲ្យឃើញទិដ្ឋភាពឆ្នេរសមុទ្រនៅហើយខាងត្រាតបងប្អូនយើងចូលពីកោះកុងមកបងប្អូនបាទចូលពីកោះកុងមកសវណ្ណគៀវខងបាទសវណ្ណគៀវខងនោះនោះតប៉ាយដាក់ហ្នឹងបាទអរគុណច្រើនបាទថ្ងៃនេះថ្ងៃហើយមិនតាន់មានបងប្អូនមកលេងច្រើននេះដោយសារតែមេឃភ្លៀងរលឹមហើយទឹកតរៀងមិញមិញហ្នឹងដូច្នេះអញ្ចឹងហើយខ្ញុំមកមុនគេមានតែបងប្អូនយើងក៏ដើររកខ្យងប៉ុណ្្នឹងឯងបាទហើយទូកក៏ហ៊ានចេញទេមេឃភ្លៀងអញ្ចឹងណាបាទអរគុណច្រើនជម្រាបលាតែប៉ុណ្្នឹងបាទបាយបាយ